現實有過錯判中的罪名，行事也有不屈不説謊的見證。人類自私天性，慾望如無止境，作過的誰能盡山走撇清？揭破最暗埋藏污點，確信會有逆轉一天。有你長遠路並肩不會變，成敗親手改變，苦樂上演，共前行力牽，寒流或暖都不講再見。នៅខាងយើងច្បាស់ជាអាចដេញស្រីអាក្រក់នោះបានទោះជាម៉ាក់ធ្វើអ្វីក៏មិនអាចរារាំងខ្ញុំមិនឲ្យស្រឡាញ់ខូខូបានដែរជាប្តីប្រពន្ធបែរជាត្រូវឡើងតុលាការនិយាយអាក្រក់ពីគ្នាអញ្ចឹងអូនថាមិនលែងបងកាន់តែមិនចង់លែងត្រូវទេមើលទៅអាជីងពិតជាល្អមែនកូនមានអ្នកតាមហើយមានដល់តែ2អ្នកទៀតរឿងក្តីតារាល្បីជួឡើងបើកថ្ងៃនេះហើយមានអ្នកតាមដានច្រើនត្រូវតាំងចិត្ត 200%ពុតស្រីតារាល្បីជួឡើងឈ្មោះពេននេះក្រោយបែកគ្នាបានប្តឹងទារសំណង30លាននិងបើកសវនាការនៅថ្ងៃជួឡើងបានមកដល់ហើយបន្តិចទៀតខ្ញុំក៏បានចូលទៅក្នុងសវនាការដែរកម្មវិធីប្រមាណទីក្រុងនឹងរាយការណ៍ឲ្យជាក់លាក់ដើម្បីកុំឲ្យមានការរំខានត្រូវរំខានលោកតែងខ្លួនជាមនុស្សស៊ីលីរបស់ពួកយើងដែលចូលតុលាការដោយបើកចំហដោយសារតែកន្លែងអង្គុយខាងក្នុងរបស់អ្នកសារព័ត៌មាននិងទស្សនិកជនពេញតំបន់ខាងក្រៅនៃសវនាការត្រូវពង្រីកឲ្យក្លាយជាកន្លែងចាក់ផ្សាយរឿងក្តីអ្នកដែលអង្គុយចាំស្ដាប់ទាំងអស់ត្រូវគោរពតាមបទបញ្ជាមិនអាចថតរូបឬវីដេអូឡើយត្រូវបិទទូរស័ព្ទទាំងអស់ឯងថាតើមើលតាជួឡើងនៅខាងក្នុងដែរទេមើលមិនឃើញទេប៉ុន្តែមនុស្សឈរចាំពេញខាងក្រៅមិនអាចមិននៅទេមែនហើយបន្ទប់ខាងនោះមើលធ្លុះដល់ខាងក្នុងឯមួយនោះដូចជាអាកបាំងណាមានយកនំប៉័ងមុននេះមកអត់មានរើសតាមចិត្តបើមិនចូលចិត្តទេនៅមានទៀតចេញនាទីណាមិនក៏ញ៉ាំមិនកើតញ៉ាំទឹកសិនទៅអ្នកនាងទឹកនេះមិនក្តៅមិនត្រជាក់ផឹកយ៉ាងមិនកើតសុំចាំបន្តិចសាក់មកកែនេះវិញទៅ5នាទីទៀតលោកមេធាវីមកដល់ហើយខ្ញុំទៅជួយគាត់រៀបចំសិនបន្តិចទៀតពេលខ្ញុំនិយាយថាអូខេប្រើវិធីដូចមិញនេះជូនលោកជួចូលក្នុងអ្នកនាងវិននៅមិនទាន់មកទៀតមែនទេអ្នកកសែតនោះមិនបានជួបតារាល្បីមានតែសម្ភាសនាងហើយសឺធូមើលទៅអ៊ូអនណាយ៉ាងម៉េចចង់ចាប់លេខចូលសវនាការមើលដែរទេចង់តើការតវ៉ាក្តីខាងខ្ញុំចប់ហើយខ្ញុំច្បាស់ជាចង់មើលថាមានកន្លែងណាអាចអង្គុយមើលបានអត់ទោះជាតារាល្បីខូចឈ្មោះខ្លះព្រោះរឿងក្តីនេះប៉ុន្តែនៅតែមានអ្នកគាំទ្រច្រើនអ្នកគាំទ្រមួយផ្នែកធំឈរនៅខាងគេហើយអះអាងថាមកជួយគាំទ្រគេទៀតខ្ញុំក៏ចង់ដឹងដែរថាមេធាវីមកលើកនេះតទល់ជាមួយនឹងលោកបែបណាដែរទៅខ្ញុំបានដាក់ទិនគេហើយពេលនេះមេធាវីមកខ្លាយទៅជាមនុស្សដែលពិបាកស្មានដឹងខ្ញុំបានប្រាប់គេឲ្យប្រយ័ត្នដែរអាល់វីនខ្ញុំបានទទួលមេរៀនផ្ទាល់ហើយគេពិតជាអាចដាក់មនុស្សគុំតាក់ទាញអារម្មណ៍តាំងពីចៅក្រមរហូតដល់សន្តិសុខបានណាមេធាវីមកមានគ្រូតាជិននៅខាងក្រោយខ្នងចាំណែនាំដៃគូថ្មីនេះគឺពិតជាខ្លាំងពិតមែនប៉ុន្តែគេប្រើក្បាច់ប្រែកាយអញ្ចឹងខ្ញុំនឹងប្រើក្បាច់នៅស្ងៀមមិនប្រែមកទប់ទល់ជាមួយគេด้วยកើតជីបងជូថ្ងៃនេះមនុស្សច្រើនលំបាកបងហើយខានឃើញឈុតធំបែបនេះយូរហើយខ្ញុំធ្វើការសិនមេធាវីម៉ៃថ្ងៃនេះជួយណែនាំផងថ្ងៃនេះគ្នាលោកច្រើនកម្លាំងច្រើនគួរតែលោកណែនាំខ្ញុំវិញនៅមើលទៀតសឹងតែមើលបញ្ច្រាស់បានហើយនឹងមែនហើយហើយទាំងទឹកមុខនិងពីសម្ដីផ្អែមឥតខ្ចោះមើលច្រើនដងទុកចិត្តជាង
បើកសាវនាកាចុងចៅលោកជួឡាំងហៅថាលោកជួ6ឆ្នាំមុនបើកភោជនីយដ្ឋានបារាំងមួយនៅចុងខួនឈ្មោះថា Clear Kitchen ឈ្មោះក្រុមហ៊ុនដែលស្នើសុំចុះបញ្ជីគឺដាក់ថា Clear and Fan ម្ចាស់ភាគហ៊ុនទាំងពីរនាក់ដូចជាកូនក្តីរបស់ខ្ញុំនៅនាងវិនម៉ៃហ្វេនហៅថានៅនាងវិនមួយឆ្នាំមុនលោកជួបានសន្យាថាវិនិយោគទុនលុយ$30 លានហុងកុងឲ្យទៅនៅនាងវិនដើម្បីបើកហាងសាខាហើយប្រាក់ចំណេញនិងសិទ្ធិគ្រប់គ្រងប្រគល់ឲ្យនៅនាងវិនទាំងអស់ដើម្បីជាការតបស្នងដែលច្រើនឆ្នាំមកនេះនាងខិតខំប្រឹងប្រែងគ្រប់គ្រងនិងដំណើរការ Clear Kitchen ប៉ុន្តែមួយខែមុនលោកជួនិងនៅនាងវិនបានបញ្ចប់ទំនាក់ទំនងស្នេហាលោកជួក៏បញ្ចប់កិច្ចសន្យាវិនិយោគទុនតែម្ខាងចំណុចមួយនេះគឺមិនសមហេតុផលខ្លាំងណាស់ត្រូវដឹងថាការសន្យាតែមាត់ក៏មានប្រសិទ្ធភាពក្នុងផ្លូវច្បាប់ដូចគ្នាដែរហើយម្យ៉ាងកូនក្តីខ្ញុំកំពុងតែដំណើរការគម្រោងបើកសាខាទៅហើយដែលគាត់បានដាក់ទុនលុយជាង$10,000ហុងកុងពីក្នុងនោះតែដោយសារតែលោកជួក្រឡះពាក្យសម្ដីទើបធ្វើឲ្យហាងសាខាមិនអាចដំណើរការបានហើយក៏ធ្វើឲ្យកូនក្តីខ្ញុំទទួលរងសម្ពាធខ្លាំងទាំងផ្នែកស្មារតីនិងផ្នែកហិរញ្ញវត្ថុដូច្នេះរឿងទាំងនេះលោកជួត្រូវទទួលខុសត្រូវបំពេញតាមកិច្ចសន្យាដែលគាត់បានថាដាក់ទុន$30 លាននោះលោកចៅក្រមការសន្យាផ្ទាល់មាត់មានប្រសិទ្ធភាពនៅក្នុងផ្លូវច្បាប់ដែរប៉ុន្តែសំខាន់គឺកិច្ចព្រមព្រៀងរវាងលោកជូហើយនិងអ្នកនាងវិនមិនមែនជាកិច្ចសន្យាពាណិជ្ជកម្មទេរឿងទាំងមុខខ្ញុំចង់នាំអ្នកទាំងអស់គ្នាត្រឡប់ទៅមួយឆ្នាំមុនដែលកូនក្តីខ្ញុំឈ្មោះលោកជូបានសន្យាជាមួយអ្នកនាងវិននោះគឺចំថ្ងៃខួបកំណើតអ្នកនាងវិនទីតាំងនៅមុខបង្អួចកញ្ចក់នៅក្នុងសន្តាគារផ្កាយ6នៅកៅប៉ាឈីទាំងអស់គ្នាសាកគិតទៅមើលទេសភាពពេលរាត្រីគួរឲ្យរ៉ូមែនទិកបែបនេះគូស្នេហ៍មួយគូគិតពីគម្រោងអនាគតដ៏មានសុភមង្គលរបស់ពួកគេពិតជាល្អណាស់គូស្នេហ៍ដទៃតែងតែធ្វើបែបនេះសម្ដីសាងភាពផ្អែមល្ហែមរ៉ូមែនទិកបែបនេះវាខ្លាចទៅជាកិច្ចសន្យាពាណិជ្ជកម្មយ៉ាងម៉េចទៅខ្ញុំយល់ថាបែបនេះមិនសមហេតុផលទេដូច្នេះហើយគឺជាការជន់ពលិចសេចក្តីស្រឡាញ់បរិសុទ្ធច្បាស់ណាស់តើជាការពិតដែរទេត្រូវគឺអារម្មណ៍នឹងហើយគ្រាន់តែចាប់ដើមលេងធ្ងន់ដល់ម្លឹងដូចជាហួសហេតុពេកហើយណាមិនអីទេចៅក្រមវឹងជាចៅក្រមបានប្រសិទ្ធភាពនិយាយជាមួយគាត់ត្រូវបាញ់ចំណុចសំខាន់តែចៅក្រមអើមិនដូចគ្នាទេគាត់មានមនោសញ្ចេតនាខ្ពស់មានពេលខ្លះកាត់ក្តីរួចនៅចំណាយពេលលួងលោមចង់ចោតទៀតដូច្នេះអាចត្រូវនាំគាត់ចូលទៅក្នុងពិភពស្នេហារបស់ជួឡាំងនិងហ្វេននីវាយលុកមនោសញ្ចេតនាចំណងថាចៅក្រមអើនឹងស្វាមីស្រឡាញ់គ្នាណានិយាយអំពីមនោសញ្ចេតនាច្បាស់ជាត្រូវចិត្តគាត់ដូច្នេះហើយទិសដៅរបស់គាត់សួរបន្តទៀតច្បាស់ជាសួរពីរឿងជួឡាំងធ្វើម៉េចចំពោះហ្វេននីមិនដេញដោលទំនួលខុសត្រូវគិតតែពីក្តីស្រឡាញ់ត្រូវរក្សាអារម្មណ៍បែបនេះដែលសំខាន់ជួឡាននិងហ្វេននីពិតជាធ្លាប់ស្រឡាញ់គ្នាមែនដែរទេខ្ញុំមិនបានតាមដានព័ត៌មានសិល្បៈមិនដឹងថាគេមានស្រីច្រើនប៉ុណ្ណាទេអ្នកណាក៏ដឹងថាខ្លួនឯងជាប្រពន្ធគេខ្ញុំសួរជួឡាំងរួចហើយគេថាគឺតារាទាំងនោះមកស្និទ្ធស្នាលនឹងគេខ្លួនឯងទេគេមិនចូលចិត្តពាក់ព័ន្ធនឹងពួកនោះផងប៉ុន្តែនិយាយដល់ហ្វេននីគេបែរជាមានទឹកមុខផ្សេងខ្ញុំឃើញគេដូចជាឈឺចាប់ច្រើនជាងខឹងគេនៅគិតចង់រៀបការជាមួយហ្វេននីទៀតគេជាតារាសម្ដែងណាអាចជឿជាក់បានដែរមិនថាពិតឬខ្លាញ់ខ្លាយទេខ្ញុំប្រាប់ជួឡាំងហើយថាឲ្យគេប្រើបច្ចេកទេសសម្ដែងធ្វើឲ្យចៅក្រមរំភើបត្រូវឲ្យចៅក្រមយល់ថាគេមានចិត្តស្មោះចំពោះហ្វេននីដូច្នេះការបណ្ដាក់ទុន$30 លាននោះមិនមែនកិច្ចសន្យាពាណិជ្ជកម្មទេតែគឺសាងស្នេហាអូជួឡាំងចេញមកហើយមិនដឹងយ៉ាងម៉េចមកហើយតាមតផលមិនដឹងមិនដឹងមិនទេខាងទៅលោកចៅក្រមខ្ញុំចង់ធ្វើការបញ្ជាក់ជាមួយកូនក្តីខ្ញុំបន្តិចឯកសារកំណត់ត្រាផ្ទេរប្រាក់ចូលក្នុងគណនីធនាគាររយៈពេល5ឆ្នាំមកនេះរាប់តាំងពីបើកភោជនីយដ្ឋានរហូតដល់បែកគ្នាជាមួយអ្នកនាងវិនលោកជួកំណត់ត្រាបង្ហាញថាក្នុងពេល5ឆ្នាំមកនេះនៅថ្ងៃទី1រៀងរាល់ខែលោកតែងតែផ្ទេរប្រាក់$50,000ហុងកុងចូលក្នុងគណនីមួយអាចប្រាប់បានទេថាគណនីនោះគឺជារបស់អ្នកណាគេដែរទៅគឺគណនីផ្ទាល់ខ្លួនអ្នកនាងវិនលុយ$50,000នោះមានមូលហេតុឬគោលបំណងអ្វីដែរទេថ្លៃចាយវាសម្រាប់អ្នកនាងវិនបាននេះថាមិនមែនជាភាគលៀបដែលបានមកពីមុខរបរគ្រាន់តែជាលុយដែលមិត្តប្រុសឲ្យទៅមិត្តស្រីប៉ុណ្ណោះមែនកំណត់ត្រាប្រាក់ចំណូលភោជនីយដ្ឋានបង្ហាញថាតាំងពី3ឆ្នាំមកភោជនីយដ្ឋានគឺខាត់បងទៅហើយកូនក្តីខ្ញុំនៅឲ្យប្រាប់$50,000ជារៀងរាល់ខែទៅនៅនាងវិនទៀតបញ្ជាក់ថាអ្វីដែលកូនក្តីខ្ញុំនៅជ័យគឺសុទ្ធតែជាការពិតសំសួរថាលុយ$50,000លោកជាអ្នកឲ្យដល់ខ្លួនឯងឬក៏អ្នកនាងវិនជាអ្នកទៀមទាគឺអ្នកនាងវិនគិតឡើងវិញពេលនោះគេពិតជាទុកខ្ញុំជាមនុស្សល្ងងពិតមែនក្រោយអ្នកនាងវិនបញ្ចប់ការសិក្សាគឺធ្វើជាផ្នែកគណនេយ្យមករហូតមានបទពិសោធន៍អ្វីលើផ្នែកគ្រប់គ្រងទេហេតុអីក៏លោកទុកចិត្តឲ្យភោជនីយដ្ឋានទៅគេគ្រប់គ្រងដោយសារអ្វីអញ្ចឹងទើបថាគេទុកខ្ញុំជាមនុស្សល្ងងហ្នឹងគឺគេឲ្យខ្ញុំប្រគល់ភោជនីយដ្ឋានឲ្យគេគ្រប់គ្រង
អញ្ចឹងមើលទៅលោកធ្វើបែបនេះដោយសារតែលោកស្លាញ់អ្នកនាងវិនមិនថាគេចង់បានអ្វីនោះទេក៏លោកព្រមឲ្យដែរលោកឯកភាពដែរទេ ពេលនោះគឺអញ្ចឹងមែនតែពេលនេះខ្ញុំយល់ហើយហេតុអីទើបគេសុំខ្ញុំឲ្យបើកហាងសាខាគឺដោយសារតែចង់នៅជាមួយចុងភៅម្នាក់នោះរាល់ថ្ងៃអ្នកនោះយ៉ាងណាលោកជួបាននេះថាមិញនេះគឺចង់ថាលុយ30លានដែលសន្យាថាបណ្ដាទុនបើកសាខានោះគឺអ្នកនាងជាអ្នកស្នើសុំអញ្ចឹងហ៎ មែន ពេលនោះស្នើសុំនៅក្នុងស្ថានភាពបែបណា ថ្ងៃនេះជាថ្ងៃកំណើតអូនមានបំណងប្រាថ្នាអ្វី អូនចង់សប្បាយចិត្តរាល់ថ្ងៃ អូននៅជាមួយបងរាល់ថ្ងៃនៅមិនសប្បាយចិត្តទៀតទេ បើពួកយើងអាចបើកហាងសាខាគឺល្អហើយខ្ញុំមើលឃើញទីតាំងហាងមួយល្អណាស់ បាទ ហាបងឆាប់យល់ព្រមយ៉ាងនេះហ៎ខ្ញុំគិតរួចហើយបើកហាងសាខាត្រូវការ30លានណា គ្មានបញ្ហាហាងសាខានេះបងជូនអូន លោកជួ រឿងយូរពេកខ្ញុំមិនចាំទេ លោកនឹងអ្នកនាងវិនកំពុងនឹងជឿអំពីប្រធានបទអ្វីទៅទើបបានជានិយាយដល់រឿងបើកហាងសាខាបែបហ្នឹង ខ្ញុំភ្លេចថាខ្ញុំនិយាយអីហើយសរុបទៅជជែកចុះជជែកឡើងក៏ដល់បើកហាងសាខាខ្ញុំយល់ថាបានក៏យល់ព្រមទៅ អញ្ចឹងខ្ញុំរកវិធីសួរវិញថ្ងៃនោះលោកសន្យាចំពោះអ្នកនាងវិនបែបណាទើបលោកមានគំនិតបែបហ្នឹង យូរយ៉ាងនេះនិយាយស្អីក៏ខ្ញុំភ្លេចដែរមិនដឹងថាមានគំនិតបែបណាលោកចង់ឲ្យខ្ញុំឆ្លើយយ៉ាងម៉េចទុកថាខ្ញុំលួងគេឲ្យសប្បាយចិត្តទៅបានទេ ចុងចោលសូមឆ្លើយដោយមានការប្រកាសប្រជាបន្តិច ប្រហែលខ្ញុំចង់លួងគេឲ្យសប្បាយចិត្ត លោកជួតើបាទថាលោកគឺជាតារាល្បីប៉ុន្តែលុយចំនួន30លានចំពោះលោកមិនមែនជាការតិចតួចនោះទេតើលោកជុលស្របដែរទេនឹង យល់ស្រប បើអញ្ចឹងបើសិនជាមនុស្សម្នាក់អាចផ្ដល់លុយ30លានដល់គេដោយគ្មានលក្ខខណ្ឌអញ្ចឹងម្នាក់នោះច្បាស់ជាសំខាន់ណាស់ចំពោះចិត្តគេចំណុចនេះលោកជុលដែរទេ យល់ស្រប ពេលនោះលោកសន្យាឲ្យលោកអ្នកនាងវិន30លានបើកសាខាបញ្ជាក់ថានៅក្នុងចិត្តលោកគេគឺសំខាន់ណាស់អញ្ចឹងនៅពេលនោះលោកធ្លាប់គិតថានឹងរៀបការជាមួយមនុស្សដែលសំខាន់ម្នាក់នេះដែរទេ គ្មានទេសំណាងឲ្យតែគ្មានតាមពិតគេមានប្រុសដទៃទៀតទៅហើយខ្ញុំដឹងក៏ដោយសារអ្នកកសាច់ដែរ មិនក៏នាងមិនទៅដែរ ស្រីម្នាក់នេះមិនក៏ធ្វើអញ្ចឹងដាក់គេ មែនហើយ គុណជា20នាទីជួយយ៉ាងនេះផងលោកជួសូមសួរលោកថាលោកចូលក្នុងវិស័យសិល្បៈនៅអាយុប្រមាណ 20ឆ្នាំ លោកចូលរបៀបណា គឺចូលប្រកួតពេលរៀនសកលដណ្ដើមបានពានលេខ ហើយក្រោយមកក៏បានចូលរួមប្រកួតនៅក្នុងកម្មវិធីទូរទស្សន៍មែនដែរទេសូមឆ្លើយ 1មែន ហើយពីឆ្នាំមុនសមាំងលើរឿងភ្លឹងសង្គ្រាមក៏បានពានទទួលបានងារជាស្ដេចតារាសម្ដែងខ្ញុំនិយាយត្រូវដែរទេ មេធាវីម៉ាលោកសួរចុងចោតពីជីវិតសិល្បៈថាគេធ្លាប់ធ្វើអ្វីថតរឿងអ្វីទទួលបានពានអ្វីខ្លះខ្ញុំមិនឃើញថាមានអ្វីដែលពាក់ព័ន្ធនឹងរឿងក្តីនោះទេ ចៅក្រមខ្ញុំចង់បញ្ជាក់ថាក្រៅពីតែកូនក្តីខ្ញុំខ្លាចទៅជាតារាសម្ដែងល្បីឈ្មោះគឺរវល់ណាស់អ្នកនាងវិនគឺជាអ្នកនៅពីក្រោយខ្នងគេក៏លះបង់មើលថែកូនក្តីខ្ញុំគិតចង់ឲ្យលុយគេ30លានគឺជាការអរគុណចំពោះអ្នកនាងវិនគឺជារឿងសមហេតុផលណាស់មិនពាក់ព័ន្ធនឹងកិច្ចសន្យាពាណិជ្ជកម្មទេ ខ្ញុំយល់ពីបំណងលោកប៉ុន្តែសូមលោកព្យាយាមសួរឲ្យមានពាក់ព័ន្ធនឹងរឿងក្តីនេះបន្តិចទៅ បានចៅក្រមការពិតទៅខ្ញុំនៅមានសំណួរជាច្រើនទៀតចង់សួរកូនក្តីខ្ញុំឃ្លីបពី2សម្រាប់10នាទីប៉ុណ្ណោះខ្ញុំជឿថាមិនអាចសួរចប់នោះទេខ្ញុំសំណូមពរឲ្យថ្ងៃស្អែកសួរបន្តទៀតចុះ យល់ហើយ សូមប្រកាសថាថ្ងៃនេះសម្រាប់ប៉ុណ្ណឹងសិនចុះថ្ងៃស្អែកព្រឹកម៉ោង10សួរបន្តទៀត
ខ្ញុំស្មានថាថ្ងៃក្រោយលេងត្រូវចៅក្រមជ័យទៀតហើយលើកនេះជាចៅក្រមឪដែលល្បីឈ្មោះថាស្រួលនិយាយខ្ញុំបានឃើញអេលវីននិងមេធាវីឋានលួចសោត អេលវិនច្បាស់ជាទេដឹងថាពួកយើងនឹងតវ៉ាលើចំណុច30លានជាអំណោយនៃក្តីស្រឡាញ់នេះតែមិនស្មានថាជូឡាំងមិនសហការក្តីស្រឡាញ់អស់ហើយនៅតែគំនុំទីភាពឈ្នះប្រាជាខ្ពស់ច្បាស់ជាសាច់ហើយ មិនអីទេពួកគេស្មានថាតាសុងកំពុងតែលេងស្ទាយថ្មីប៉ុណ្ណោះ អាជីណាថ្ងៃនេះអូបន្លាយពេលដល់ពេលផ្អាសាច់នៅតែត្រូវមកទៀតពួកយើងនឹងជើងនឹងជួលឡើងឲ្យគេសហការទៀតបានណាជួលឡើងមិននឹងអាចមិនដឹងថាគូធ្វើយ៉ាងណាទៅតែគេនៅតែមិនអាចគ្រប់គ្រងអារម្មណ៍គេបានធ្វើយ៉ាងម៉េចទៅ ឲ្យគេធ្វើដូចជាសម្ដែងរឿងនឹងណាសម្ដែងឲ្យដូចព្រោះគេជាអ្នកសម្ដែងដែលល្បីណាស់ អាជីណាមានគំនិតអីដែរទេពួកយើងបដូរវិធីទៀតនឹង គ្រប់គ្នាមើលខ្ញុំអញ្ចឹងចង់ស្ដាប់ខ្ញុំនិយាយថាជោគជ័យហ៎ 消失的光陰散在風裏。 សៀវម៉ៃប្រហិតត្រីពោះវៀនម្យ៉ាងនៅដាក់ទឹកម្ទេសច្រើនទៀត ពូកែមកឡើងផងអី មកធ្វើអីមិនបាច់កំដរខ្ញុំទេទៅមុនទៅ មានម្នាក់ទៀតជួយឆាប់ដោះស្រាយបញ្ហាហើយខ្ញុំចង់ឲ្យឆាប់បញ្ចប់ហើយលែងចង់ធ្វើជាអ្នកបម្រើទៀតមានទិសដៅថ្មីទេខ្ញុំជួយមើលឲ្យ នៅតែគ្មានទិសដៅបញ្ហានៅលើខ្លួនជួលឡាងក៏មិនអាចរកទួជំនួសឲ្យចូលតុលាការដូចជាថតកូនបានទៀត ហ៎គ្រូថតជាង10ឆ្នាំមុននេះលោកបានមកពីណាទៅ របស់ជូលីនពេលជួលឡាងត្រូវគេរើសនៅសាលាពេលអាយុ20ឆ្នាំជូលីនជាអ្នកគ្រប់គ្រងគេអញ្ចឹងមិននឹងអាចមានរូបច្រើនម្ល៉េះទៅ លោកចង់រកទិសដៅតាមរយៈរូបទាំងនេះហី មកកន្លែងដើមវិញគិតសារថ្មីថាមិនត្រូវអាចនឹងរកឃើញទិសដៅ ថ្ងៃនេះជួឡាំងឆេឆាយនៅក្នុងតុលាការដំបងចង់ឲ្យចក្រមបង្វែរកំណត់មកគ្រប់គ្រងចំណុចអំណោយនៅក្តីស្រឡាញ់នេះតែពេលនេះបែរជាខ្លាចជាយ៉ាប់អញ្ចឹងទៅវិញ អ្នកកសែតជាច្រើនសុទ្ធតែនៅគេរឹតតែមិនចង់បង្ហាញថាគេធ្លាប់ស្រឡាញ់ស្រីម្នាក់ខ្លាំងប្រុសចង់បានមុខមាត់នឹងណា តែមានស្រីជាច្រើនរងចាំធ្វើប្រពន្ធតារាល្បីគេគួរតែចេះដឹងបន្តិច ដោយ Golden អញ្ចឹង Golden នេះលោកចង់និយាយអំពី Golden ដែលត្រូវខ្ញុំទាត់ចោលនឹងហី ពេលនោះគេស្រឡាញ់នាងប៉ុណ្ណានាងចង់បានអីទោះជានៅដល់ជើងមេឃក៏គេទៅទិញឲ្យដែរ ខ្ញុំស្រាប់តែលេងរៀបការធ្វើបាបចិត្តគេខ្លាំងណាស់ហើយគេ post ធ្វើជេរខ្ញុំមួយថ្ងៃទៀត នេះហៅថាកាន់តែស្រឡាញ់កាន់តែឈឺទោយពីការស្រឡាញ់គឺស្អប់ជួលឡើងក៏ដូចគ្នាអូចុះបើអាចឲ្យជួលឡើងលែងស្អប់ Fanny វិញនោះណែពេលនោះ Golden ខឹងខ្លាំងណាស់តែក្រោយមកក៏អស់អីនាងធ្វើអីខ្លះទៅ គ្មានទេខ្ញុំចាំថាលើកចុងក្រោយដែលទៅជួបគេគឺយកកាដូទៅសងគេវិញហើយក៏សុំទោសគេដំបងគេខឹងដល់តែកវែងឡាំងកាដូពេញដីក្រោយមកគេស្រាប់តែឈរថ្មឹងដៃគេញ័ររួចក៏រើគ្រាប់បាល់ឡើងបន្ទាប់មកនិយាយនឹងខ្ញុំដោយស្រក់ទឹកភ្នែកថាថ្ងៃក្រោយឈប់ជួបគ្នាទៀតតាំងពីថ្ងៃនោះមកគេក៏ឈប់ផុសជេរខ្ញុំទៀត ក្នុងកូនបាល់នោះជាស្អី បន្តសាររូបឆ្មាថ្ងៃទី1ដែលពួកយើងណាត់គ្នាក៏ទៅលេងម៉ាស៊ីនចាប់កូនបាល់គេចាប់បានក៏ជូនឲ្យខ្ញុំមិនដឹងហេតុអីគេឃើញកូនបាល់នោះរួចក៏លែងខឹងនឹងខ្ញុំ ខ្ញុំយល់ហើយស្រឡាញ់នាងខ្លាំងណាស់ច្បាស់ជាជោគជ័យ មិនក៏នាំខ្ញុំមកទីនេះ ខ្ញុំដឹងថាលោកចូលចិត្តញ៉ាំនំប៉័ងហាងនេះច្បាស់ជាត្រូវមាត់លោក វិធីធ្វើនំប៉័ងជីវ័យនេះពិតជាពិសេសណាស់ក្រៅពីស្រួយក្នុងទុនវាល្បីឈ្មោះទៀតញ៉ាំទៅទាន់នៅក្តៅ ពេលតាក់ទង Fanny ដំបងពួកយើងក៏មកទីនេះញ៉ាំនំជីវ័យដែរ យ៉ាងម៉េចរសជាតិមានអីខុសពីឆ្នាំនោះដែរទេ រសជាតិគួរតែមិនប្រែប្រួលតែមិនដឹងហេតុអីទេទើបញ៉ាំមិនដូចរសជាតិពីមុន មានការស្រាវជ្រាវថាអារម្មណ៍មនុស្សល្អឬមិនល្អអាចធ្វើឲ្យប៉ះពាល់ដល់រសជាតិអាហារ ពីមុនសំបីឡានក៏ខ្ញុំគ្មានតែបានជិះឡានក្រុង1ម៉ោងជាមួយ Fanny
ហើយដើរថែម20នាទីទៀតដើម្បីបានមកហូបនំនៅទីនេះខ្ញុំពិតជាល្ងងណាស់មែនទេ ខ្ញុំធ្លាប់ឃើញការសម្ភាសរបស់លោកដំបងលោកថាលោកចូលចិត្តញ៉ាំនំប៉័ងជីវ័យនៅទីនេះណាព្រោះលោកធ្លាប់មកជាមួយនឹងអ្នកដែលលោកស្រឡាញ់បំផុត ខ្ញុំភ្លេចថាខ្ញុំធ្លាប់និយាយអញ្ចឹងទៅហើយមនុស្សគឺអញ្ចឹងឯងតែស្មានថាអាចមានរឿងខ្លះអាចចាំអស់មួយជីវិតតែក៏អាចភ្លេចបាត់មួយរំពេចដែរ នេះជាលើកទី1ដែលខ្ញុំឮលោកហៅអ្នកនាងវិនថាជា Fanny ខ្ញុំគិតថាលោកនិង Fanny ច្បាស់ជាមានការចងចាំដ៏រីករាយមិនអាចបំភ្លេចបាន ខ្ញុំទាយដឹងថាលោកមិនមែននាំខ្ញុំមកទីនេះដោយចៃដន្យទេលោកចង់ឲ្យខ្ញុំនឹកឃើញថាខ្ញុំស្រឡាញ់ Fanny ប៉ុណ្ណាហើយបង្ហាញវានៅក្នុងតុលាការខ្ញុំដឹងធ្វើអញ្ចឹងគឺមានផលប្រយោជន៍ចំពោះខ្ញុំតែពេលខ្ញុំនឹកឃើញ Fanny ក្បត់ខ្ញុំដើម្បីចុងភៅម្នាក់នោះខ្ញុំឈឺចិត្តខ្លាំង ធ្វើមិនបានស្មាននឹងចុះចាំង អញ្ចឹងប្រាប់ខ្ញុំមកថាគួរធ្វើយ៉ាងម៉េច លោកគួរតែសួរខ្លួនឯងវិញថាពេលនោះហេតុអីក៏តវ៉ាក្តីនេះខ្ញុំដឹងថាលោកធ្វើអញ្ចឹងគឺខុសខើប៉ុន្តែសុកចិត្តបើកភ្នែកមើលអីវ៉ាន់ដែលជារបស់ខ្លួនឯងត្រូវគេដណ្ដើមយកទៅលោកសុកចិត្តដែរ មែនហើយឈឺខ្លីល្អជាងឈឺយូរតែខ្ញុំមិនធានាថាបន្តិចទៀតនៅក្នុងតុលាការពិតជាអាចធ្វើបានល្អឥតខ្ចោះទេ លោកជាអ្នកសម្ដែងល្បីជួរឡើងណាគ្មានតួអង្គណាពិបាកដល់លោកទេ លោកជួលោកសន្យានឹងអ្នកនាងវិនថានឹងដាក់លុយ30លានបើកសាខាបើសិនខ្ញុំថាលោកធ្វើបែបនេះគឺជាអំណាចអរគុណដល់អ្នកនាងវិនដែលគេខិតខំមករហូតលោកឯកភាពនឹងសំណួរនេះដែរទេ ឯកភាពប៉ុន្តែ លោកនៅមានអីចង់បន្ថែមទៀតទេឬមួយមានបំណងផ្សេងទៀតនៅក្នុងការដាក់ទុន30លានដែលជាអំណាចអរគុណនេះ ខ្ញុំគិតថាអំណោយអរគុណនេះមិនមែនជាអត្ថន័យទាំងស្រុងនៅក្នុងនោះទេ សូមលោកបកស្រាយបានច្បាស់លាស់បន្តិចទៅបានទេ មូលហេតុដែលខ្ញុំបើកភោជនីយដ្ឋានគឺព្រោះតែពេលដែលខ្ញុំទើបចូលវិស័យសិល្បៈដំបូងខ្ញុំបានសម្ដែងជាតួអង្គដែលគ្មានបរិបទអស់រយៈពេលជាយូរក្រោយមកខ្ញុំក៏សម្ដែងជាតួអង្គដើរទៅដើរមកនៅពេលនោះក្រដល់ថ្នាក់ញ៉ាំនំប៉័ងទាំង3ពេលទោះបីខ្ញុំក្រអញ្ចឹងក៏នៅមានស្រីម្នាក់ព្រមនៅក្បែរខ្លួនខ្ញុំកំដរខ្ញុំលំបាកដែរគេនៅព្រមទៅរកនំប៉័ងដែលឆ្ងាញ់ជាមួយខ្ញុំគ្រប់កន្លែងគេចង់ឲ្យខ្ញុំសប្បាយចិត្តបន្តិចហើយស្រីម្នាក់នោះគឺជា Fanny Fanny គឺជាដើមចោតនៃរឿងក្តីនេះឈ្មោះអ្នកនាងវិនមីហ្វិនមែនទី បាទ យល់ហើយបន្តទៅ ខ្ញុំចាំថាមានថ្ងៃមួយពួកយើងជិះឡានក្រុងអស់ពេល1ម៉ោងទៅដល់ពិភពថ្មីមួយហើយក៏ញ៉ាំនំប៉័ងជីវ័យដ៏ឆ្ងាញ់មួយទៀតថ្ងៃនោះពួកយើងញ៉ាំនំប៉័ងទាំងសប្បាយចិត្តស្កប់ស្កល់ណាស់ក្រោយមកគេក៏ប្រាប់ខ្ញុំមកឃ្លាថាឲ្យតែពួកយើងនៅជាមួយគ្នាទោះបីជាត្រូវញ៉ាំនំប៉័ងអស់មួយជីវិតក៏គេព្រមដែរខ្ញុំស្ដាប់គេនិយាយឃ្លានោះចប់ខ្ញុំក៏ស្រក់ទឹកភ្នែកមិនឈប់ខ្ញុំស្រក់ទឹកភ្នែកព្រោះយល់ថាខ្លួនឯងអត់ប្រយោជន៍បែរជាឲ្យស្រីល្អអញ្ចឹងមកកំដរខ្ញុំវេទនាក្រោយមកខ្ញុំក៏សន្យានឹងគេថាថ្ងៃក្រោយពេលមានលុយច្បាស់ជាបើកភោជនីយដ្ឋានមួយហើយក្នុងនោះត្រូវតែលក់នំប៉័ងដែលពួកយើងចូលចិត្តញ៉ាំចុងក្រោយខ្ញុំក៏ធ្វើបានរួចក៏បើកភោជនីយដ្ឋានឡើង លោកចង់សម្ដៅលើ clinic ចេះណែមែនទេ បាទភោជនីយដ្ឋាននេះមានន័យចំពោះពួកខ្ញុំណាស់ថ្ងៃនោះ Fanny ប្រាប់ខ្ញុំថាចង់បើកហាងសាខាវាក៏ពេលដែលពួកយើងចង់អភិវឌ្ឍខ្លួនទៅមួយកម្រិតទៀតដែរដូច្នេះខ្ញុំក៏យល់ព្រមនឹងគេភ្លាមហើយអត្ថន័យវាមិនត្រឹមតែជាអំណោយអរគុណធម្មតាមួយទេវាជាអំណោយសម្រាប់ពួកយើងរៀបការមួយទៀត រៀបការគេចង់រៀបការ តែស្អីហ្នឹង គេចង់រៀប ធ្វើស្អីហ្នឹង អំណោយរៀបការណា ធ្វើស្អីហ្នឹង ចិត្ត អូស្អីគេនោះអូ អំណោយរៀបការ អំណោយរៀបការ ស្ងប់ស្ងាត់ លោកជួអាចបន្តទៀតបាន ពេលនោះខ្ញុំគិតចង់ពេលថតរឿងសង្គ្រាមតាមផ្លូវចប់ខ្ញុំនឹងរកថ្ងៃណាមួយសុំគេរៀបការហើយថ្ងៃបញ្ចប់រឿងគឺជាថ្ងៃកំណើតគេល្មមគេប្រាប់ខ្ញុំថាចង់បើកហាងសាខាខ្ញុំក៏ប្រាប់គេថាមិនចឹងហាងសាខានេះឲ្យទៅអូនចុះខ្ញុំចាំថាពេលគេឮសម្ដីនេះរួចគេសប្បាយចិត្តណាស់ លោកមិនបានបញ្ជាក់ប្រាប់អ្នកនាងវិនច្បាស់ថាហាងសាខានេះគឺជាអំណោយរៀបការជូនដល់គេទេ មានខ្ញុំនៅថាចាំថ្ងៃដែលហាងសាខាបើកពួកយើងធ្វើពិធីរៀបការនៅទីនោះទៅហាងសាខានេះទុកជាអំណោយថ្ងៃរៀបការជូនអូនចុះ ចុះហេតុអីចុងក្រោយលោកបញ្ចប់ការសន្យាតែមួយខាងអញ្ចឹង ព្រោះ Fanny ចង់បើកហាងសាខាមិនមែនព្រោះតែពួកខ្ញុំឡើយគឺព្រោះតែចុងភៅម្នាក់នោះ
ខ្ញុំស្មានថាពួកយើងអាចនៅជាមួយគ្នាអស់មួយជីវិតច្រើនឆ្នាំមុននេះមិនថាមានស្រីប្រមាណអ្នកចូលចិត្តខ្ញុំក្នុងចិត្តខ្ញុំមានតែ Fanny ម្នាក់គត់ខ្ញុំដឹងថាខ្ញុំគ្មានពេលកំដរគេគ្រប់គ្រាន់ខ្ញុំធ្វើការមិនឈប់គឺចង់ឲ្យគេមានជីវិតរស់នៅដ៏ល្អខ្ញុំធ្វើដើម្បីគេគ្រប់យ៉ាងប៉ុន្តែហេតុអីក៏គេក្បត់នឹងខ្ញុំ លោកឈប់ស្រឡាញ់គេទៀតទៅគេមិនសមឲ្យលោកស្រឡាញ់ឡើយ ត្រូវហើយគេមិនសមនឹងឲ្យលោកស្រឡាញ់ទៀតឡើយ សូមស្ងាត់ លោកជួអ្នកនាងវិនប្រែប្រួលចិត្តមានអ្នកផ្សេងគេធ្វើឲ្យលោកឈឺចិត្តលោកបានរំសាយគម្រោងរៀបការជាមួយនឹងគេដូច្នេះហើយការសន្យាលុយ30លានបើកសាខានោះទុកជាអំណោយរៀបការនោះលោកមិនបានធ្វើទេខ្ញុំនឹងជាងចឹងលោកឯកភាពដែរទេសូមលោកឆ្លើយនឹងសំណួររបស់ខ្ញុំទៅលោកជួ ឯកភាព អរគុណលោកជួចៅក្រមខ្ញុំសួរចប់ហើយ នំប៉័ងជីវ័យលោកជោគជ័យមែន មកពីបានកូនបាល់នាងដាស់តឿនខ្ញុំទើបអាចឲ្យជួឡាំងនៅឃើញក្តីស្រឡាញ់ដែលមានចំពោះ Fanny តែខាងគេច្បាស់ជាបន្តចាក់ជួឡើងទៀតសង្ឃឹមថាគេអាចទ្រាំបានចុះ គេសន្យាថានឹងបន្តសម្ដែងឲ្យបានល្អបើគ្មានបញ្ហាទេគេនៅតែរក្សាទឹកមុខឈឺចាំរបស់គេនោះទៀត គ្រូតាជីនមេធាវីធានអាចចូលតុលាការបានហើយ ចុះជួឡាំង នៅក្នុងបន្ទប់ទាំង អារម្មណ៍គេមិនអីទេ មិនអីទេ អញ្ចឹងជោគជ័យហើយ លោកជួយោងតាមការវិភាគថតរឿងសង្គ្រាមតាមផ្លូវការពីមួយឆ្នាំមុនពេលថតរឿងសរុបទាំងអស់គឺ75ថ្ងៃ70ថ្ងៃនៅក្នុងនោះសុទ្ធតែមានប្លង់លោកទាំងអស់ហើយមានពេល10ថ្ងៃត្រូវថតដល់ពេលយប់ក្នុងនោះមានការចូលរួមកម្មវិធីរត់ម៉ារ៉ាតុង52ម៉ោងមួយទៀតតាមរយៈពេលដ៏មមាញឹករបស់លោកនោះបើខ្ញុំនិយាយថាលោកនិងអ្នកនាងវិនមួយខែបានជួបគ្នាមិនលើសពី5លើកនោះតើលោកឯកភាពទេខ្ញុំទទួលថាពេលនោះខ្ញុំរវល់ពេកគ្មានពេលកំដរគេអញ្ចឹងលោកឯកភាពដែរទេអាចនិយាយអញ្ចឹងក៏បានមានបញ្ហាអី ពេលសម្រាប់ឲ្យមកវិញជួឡាំងមិនសូវស្រួលទេ 3ឆ្នាំមុនពេលលោកថតរឿងសង្គ្រាមតាមផ្លូវវគ្គ1ក៏មានកម្មវិធីច្រើនអញ្ចឹងដែរតែយ៉ាងហោចណាស់មួយអាទិត្យលោកអាចជួបគេបាន3លើកអញ្ចឹងបានន័យថាលោកឆ្លៀតពេលមិនបាននេះមិនមែនលោកមិនអាចធ្វើបានទេប៉ុន្តែលោកមិនចង់ធ្វើវាតើលោកឯកភាពដែរទេមិនឯកភាពអ្នកនាងវិនថាក្នុងពេលដែលលោកតាក់ទងគ្នាសុទ្ធតែនិយាយពីការងារភោជនីយដ្ឋានគេលោកគិតថានេះជាអ្វីដែលគូស្នេហ៍មកគូគួរធ្វើមែនទេ មេធាវីនេះមានចេតនាធ្វើឲ្យជួឡើងខឹងធ្វើស្អីហ្នឹង ត្រូវហើ អ្នក យ ស្ដាប់គ្រប់គ្នាសូមស្ងាត់ ពួកយើងសុទ្ធតែខ្វល់ខ្វាយពីភោជនីយដ្ឋានខ្ញុំយល់ថាគ្មានបញ្ហាទេឬស្គាល់គ្នា10ឆ្នាំហើយត្រូវនិយាយពាក្យបងស្លាញ់អូនរាល់ថ្ងៃក្នុងពេលមួយឆ្នាំនៃការសន្យារាល់លើកដែលជួបអ្នកនាងវិនធម្មតាអ្នកណាជាអ្នកលើកឡើងមុនទៅគឺខ្ញុំបើគិតពេលនោះគេបានរកប្រុសម្នាក់ទៅហើយរកប្រុសលោកចង់ថាអ្នកនាងវិនមិនខ្វល់ពីអ្វីក៏ទៅតាមញ៉ាយប្រុសថ្មីបើនិយាយឲ្យស្រួលស្ដាប់ទៅគឺជាការឲ្យដៃត្រូវដែរទេត្រូវចុងភៅម្នាក់នោះដឹងថាគេជាមិត្តស្រីខ្ញុំយូរហើយបើនាងមិនឲ្យដៃគេទេគេមិននឹងហ៊ានញ៉ាយនឹងទៅលោកនិយាយគ្រប់ម៉ាត់ថាអ្នកនាងវិនបោកលោកក្បត់លោកតែស្របពេលនេះលោកចេញក្រៅនឹងគេនិយាយតែពីរឿងការងារតាមពិតលោកគ្រាន់តែទុកអ្នកនាងវិនជាជំនួយការលើផ្នែកការងាររកស៊ីលោកតែប៉ុណ្ណោះអត់ទេលោកខឹងខ្លាំងអញ្ចឹងក៏ព្រោះតែគេនៅជាមួយចុងភៅដែលលោកនិយាយនោះតាមមែនទេធ្វើឲ្យតារាល្បីដូចជាលោកបាក់មុខមិត្តស្រីលោកក្បត់លោកយន្តអ្នកផ្សេងខឹងក្រែងជារឿងធម្មតាលោកទទួលយកការបរាជ័យស្នេហាមិនបានដូច្នេះក៏ក្បត់នឹងការសន្យាដាក់ទុនដើម្បីសងសឹកលើគេចង់និយាយយ៉ាងម៉េចក៏បានខ្ញុំគ្មានអីត្រូវនិយាយទេចៅក្រមខ្ញុំអស់សំណួរហើយ គ្រូតាជាដេញគ្រប់គ្នាចេញមកក្រៅមិនដឹងថាមានអ្វីត្រូវនិយាយជាមួយគេតែ2នាក់នោះទេ ស្អែកត្រូវបញ្ចប់ការតវ៉ានិយាយគ្នាបានគឺអាចនៅស្ដាប់បានទុកចិត្តចុះ ជាក់ជាមែនជួឡាំងស្នៃបានអស់យ៉ាងជ្រាលជ្រៅបែបនេះចៅក្រមឲ្យផឹកទឹកបង្ហាញពីការឯកភាពនឹងគេចុងក្រោយបែរជាជ្រួញចាំទៅវិញពិតជាគួរសោកស្ដាយណាស់ ផែនការខាងគេគឺចាក់ទៅជួឡើងឲ្យចក្រមឲ្យសង្ស័យការស្រឡាញ់គេលើអ្នកនាងវិនបើប្តូរជាពួកយើងក៏ធ្វើអញ្ចឹងដែរ អត់ទេអាជីនថាជួឡាំងមកពីសម្រាប់វិញមិនដូចមុនប្រហែលជាមានរឿងអីកាត់ឡើង ខ្ញុំក៏យល់អញ្ចឹងដែរក្រៅមកគេដូចជាចង់ការចាញ់ក្តីអញ្ចឹងណា មិនអីទេអាចិនច្បាស់ជាមានវិធី និយាយទៅជឿអាជីនទៅបើពួកលោកឃើញនិយាយរឿងនេះចេញខ្ញុំនឹងប្រោពួកលោកមានរឿងអីសុំជេមួយសុំជេមួយ សុំសញ្ញាមួយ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 ហីនៅតែពួកគេមិនបាន
បដូរចេញឡើយ ជួលឡើងមិនឲ្យពួកគេនិយាយអីទៅ មិនសមអញកូនក្តីខ្ញុំលោកជូព្រោះតែមានអារម្មណ៍មិនស្រួលបានតែជាពីខ្លះដែលមិនសមបំណងរបស់គេមានអ្នកជួលថាកូនក្តីខ្ញុំកំពុងតែប្រមាថអ្នកនាងវិនដែលជាដើមចោតស្ទើរតែសង្ស័យថាគេធ្លាប់ស្រឡាញ់អ្នកនាងវិនឬអត់សង្ស័យថាលុយ30លានបើកសាខាគឺជាអំណាចនៃក្តីស្រឡាញ់គឺជាអំណាចរៀបការដែលគេឲ្យទៅអ្នកនាងវិនឬអត់ឧទាហរណ៍ថាពិតជាមានអ្នកសង្ស័យលើកូនក្តីខ្ញុំមែនខ្ញុំហ៊ានប្រាប់ថាម្នាក់នេះច្បាស់ជាមិនធ្លាប់ស្រឡាញ់អ្នកណាខ្លាំងនោះទេមនុស្សប្រុសឈឺចាប់បំផុតគឺត្រូវអ្នកដែលខ្លួនស្រឡាញ់បំផុតក្បត់ក្នុងនាមកូនក្តីខ្ញុំគឺជាមនុស្សសាធារណៈត្រូវបើកចំហថាត្រូវគេក្បត់គឺជាការឈឺចាប់ទ្វេដងដោយចូលអំបិលដាក់លើមុខរបួសគេយ៉ាងចឹងរាល់សំណួរនិងរាល់ចម្លើយនៅទីនេះគឺសុទ្ធតែធ្វើកូនក្តីខ្ញុំនឹកឃើញថាក្តីស្រឡាញ់ប្រែទៅជាការឈឺចាប់ហើយអារម្មណ៍គេផ្លាស់ប្ដូរទៅជាខឹងកូនក្តីខ្ញុំខឹងក៏ព្រោះតែស្រឡាញ់ខ្លាំងសពក៏ខ្លាំងខ្ញុំហ៊ាននិយាយនៅទីនេះមួយម៉ាត់ថាទោះបីជាកូនក្តីខ្ញុំខឹងឬមកក៏សពអ្នកនាងវិនប៉ុណ្ណាតែគេនៅតែស្រឡាញ់អ្នកនាងវិនដដែលព្រោះថានៅក្នុងពេលនេះលោកជួនៅប្រើគ្រប់វិធីដើម្បីលាក់បាំងមិត្តប្រុសថ្មីរបស់អ្នកនាងវិនការពិតទៅគឺជាព្រានារីសោះ ចាំនេះយ៉ាងម៉េចណាព្រៀននារីយ៉ាងនេះទៅព្រៀននារី សូមស្ងាត់ នាងនៅមកធ្វើអីទៀតខ្ញុំបានប្រាប់ពួកនាងរួចហើយបើសិនជាពួកនាងយករឿងនេះនិយាយចេញខ្ញុំនឹងបដូរពួកនាងចេញភ្លាម ថ្ងៃនេះពេលសម្រាប់នៅតុលាការមានអ្នកកាសែតប្រាប់លោកថាមិត្តប្រុសដែលជាចុងភៅរបស់អ្នកនាងវិនឈ្មោះលូវីនៅមានស្រីនៅខាងក្រៅទៀតលោកបានជាថាឲ្យលុយអ្នកកាសែតចង់បិទបាំងរឿងនេះមូលហេតុដែលលោកធ្វើអញ្ចឹងគឺមានតែមួយគត់គឺលោកនៅតែស្រឡាញ់អ្នកនាងវិនក៏ប៉ុន្តែ គេមានប្រុសផ្សេងហើយនៅថាខ្ញុំស្រឡាញ់គេទៀតឈួតមែន អ្នកនាងវិនក្បត់លោកតែលោកនៅតែការពារគេឈ្មោះគេសំអាងលើចំណុចនេះបញ្ជាក់ថាលោកនៅតែស្រឡាញ់គេខ្លាំងដូច្នេះទើបគ្រូតាជីនឲ្យលោកសន្យានឹងមេធាវីធម្មថាពេលដែលបញ្ចប់ការតវ៉ានឹងនិយាយរឿងនេះធ្វើឲ្យចៅក្រមរំភើបដល់ពេលនោះលោកច្បាស់ជាឈ្នះក្តីអាចការពារ30លាននោះបាន ពេលនេះខ្ញុំមិនស្ដាយ30លាននោះទេតែពេលហ្វេនីប្តឹងខ្ញុំនោះខ្ញុំខឹងខ្លាំងមែនតែពេលខ្ញុំឃើញថាចុងភៅម្នាក់នោះមានអ្នកផ្សេងទៀតខ្ញុំយល់ថាគេគួរអាណិតណាស់តាមពិតគេស្រឡាញ់ខ្ញុំគេទៅរកក្តីសុខខ្លួនឯងមិនខុសទេហ្វេនីព្រោះតែរឿងក្តីនេះត្រូវហ្វេនខ្ញុំជេរតាមអ៊ីនធឺណិតវេទនាណាស់ទៅហើយបើសិនជារឿងនេះត្រូវផ្សព្វផ្សាយចេញទៀតគេមិនអាចទ្រាំបានប្រកាសជាដួល ក្រោយលោកដឹងរឿងនេះលោកក៏បារម្ភពីអ្នកនាងវិនភ្លាមមែនក្នុងរឿងនេះខ្ញុំពិតជាឈឺចិត្តជួសគេមែនខ្ញុំនៅតែស្រឡាញ់គេដូច្នេះខ្ញុំសុខចិត្តចាញ់ក្តីក៏មិនឲ្យពួកនាងនិយាយរឿងនេះក្នុងតុលាការដែរ មិននេះលោកចង់កាត់សម្ដីខ្ញុំចង់ថាលោកស្រឡាញ់អ្នកនាងវិនខ្លាំងតែវិធីដែលលោកស្រឡាញ់គេគឺខុស មិនខុសទេខ្ញុំឃើញពួកគេត្រូវគ្នាណាស់ជាពិសេសគឺហ្វេនីស្នាមញញឹមគេមានក្តីសុខប្រហែលជាពួកយើងមិនសូវយល់ព្រោះថាថ្ងៃក្រោយចុងភៅនោះអាចរើសយកគេវិញហើយក៏អាចបោកគេអស់មួយជីវិតហើយគេក៏រីករាយឲ្យគេបោកអញ្ចឹងក៏ល្អដែរសរុបទៅខ្ញុំមិនអាចបំផ្លាញក្តីសុខគេឡើយ ចុះបើចុងភៅនោះចាំឲ្យអ្នកនាងវិនឈ្នះក្តីហើយបាក់លុយគេអស់រួចតាត់គេមកជើងចេញវិញគិតយ៉ាងម៉េចទៅខ្ញុំច្បាស់ចិត្តថាដល់ពេលនោះគេកាន់តែឈឺចាប់រត់តែស្អប់លោកអស់មួយជីវិតទៀតគេបន្តថាលោកមិនឆាប់បកអាក្រាតមុខមាត់ពិតប្រុសសំអុយនេះទទួលយកមិនបានគិតមិនយល់វាមិនចម្លែកឡើយខ្ញុំជាស្រីខ្ញុំដឹងច្បាស់ណាស់ដល់ពេលនោះស្រីគ្រប់គ្នាបូករួមទាំងហ្វិនរបស់លោកនិងស្អប់លោកទាំងអស់គ្នាជាមិនខានព្រោះវិធីដែលលោកស្រឡាញ់អ្នកនាងវិនគឺខុស ទោះបីជាកូនក្តីខ្ញុំត្រូវអ្នកនាងវិនក្បត់ក៏ដោយតែនៅពេលដែលនឹងថាប្រុសដែលអ្នកនាងវិនស្រឡាញ់គឺជាព្រានារីនោះកូនក្តីខ្ញុំនៅតែព្រមការពារអ្នកនាងវិនដោយសម្ងាត់ព្រមម្នាក់ដែលមានមនុស្សចេតនាអញ្ចឹងក្តីស្រឡាញ់គេមិនគួរទទួលបានការសង្ស័យនោះទេដូច្នេះហើយការសន្យារបស់កូនក្តីខ្ញុំដែលឲ្យ30លានបើកសាខាគឺជាអំណាចនៃក្តីស្រឡាញ់បើដើមចោតអ្នកនាងវិនមិនចង់រៀបការនឹងកូនក្តីខ្ញុំផងនោះបើអញ្ចឹងគេគ្មានសិទ្ធិដេញដោលទាមទារអំណាចរៀបការនោះទេដែលកូនក្តីខ្ញុំបានឲ្យឡើយដូច្នេះការសន្យាបោះទុន30លានមិនអាចជោគជាផ្លូវការបាននោះទេព្រោះអ្នកនាងវិនមិនចង់រៀបការ ត្រូវហើយត្រូវ សួស្ដីចង់សើបសួរបន្តិចរឿងស្ដីនេះតារាល្បីច្បាស់ជាឈ្នះមែនទេអ
ពិបាកថាម៉ែនេះចាក្រំឪគ្មានប្រតិកម្មអីទេមិនដឹងថាចុងក្រោយគាត់នឹងសម្រេចយ៉ាងម៉េចឡើយ រឿងក្តីនេះអាទិត្យក្រោយទើបសម្រេចដល់ពេលនោះគំនិតចៅក្រមឪគួរតែខុសមុនជោគជ័យ លោកនិយាយថាជោគជ័យដែលមានចំណុចចិត្តអញ្ចឹងផងដូចជាពាក្យប៉ុននឹងគេអញ្ចឹង ពេលរំសាយភ្លាមគ្រូតាជិនក៏ឲ្យខ្ញុំយកព័ត៌មានមិត្តភ័ក្តិជាចុងភៅរបស់អ្នកនាងវិននិងស្រីសហាយគេផុសចូលក្នុងអ៊ីនធឺណិតពេលនេះរឿងរ៉ាវស្នេហាដ៏អស្ចារ្យរបស់ជួឡាំងបីខ្លាំងណាស់គ្រប់គ្នាកំពុងតែ CLS នៅក្នុង IG និង Facebook និយាយពាក្យឆ្លើយ comment like share ខ្ញុំត្រូវឲ្យរឿងនេះផ្ទុះក្នុងមួយអាទិត្យពេញដល់ពេលនោះចៅក្រមឪមិនចង់ដឹងក៏ពិបាកដែរ យល់ហើយចាក្រំក៏ជាមនុស្សដែរ ពេលក្រោយគួរធ្វើយ៉ាងម៉េចឯងចេះធ្វើហើយ ធ្វើវាឲ្យកាន់តែផ្ទុះទៀតកុំឲ្យវាឈប់ឲ្យសោះលោកចង់យ៉ាងម៉េចខ្ញុំច្បាស់ជាស្ដាប់តាមលោក បើល្អិតឯងស្ដាប់តាមខ្ញុំមែនមិនដឹងថាចុងភៅនោះមានស្រីក្រៅក៏ប្រាប់ជួឡើងមុនមិនប្រាប់ខ្ញុំនោះទេ ត្រូវហើយបើមិនមែនអាជីនឲ្យលោកតាមដានចុងភៅនោះទេលោកមិននឹងមានព័ត៌មាននេះមុនគេទៅគ្មានគុណធម៌ តែវិន័យត្រូវតែសុំពីម្ចាស់ខ្លួនផ្ទាល់សិនជួឡានថាកុំឲ្យចុះផ្សាយពួកយើងត្រូវតែគ្រប់តាមគេ គោរពទេលោកយកលុយពីអាជីនហើយនៅយកលុយថ្លៃបិទមាត់ពីជួឡាងទៀតលោកមានបានហើយ ដើម្បីជីវភាពទេទៅធ្វើការសិនហើយ អាសំអុយនេះ ណាស់ហើយចុះលើកនេះត្រូវពឹងលើគេជួយផង មិនមែនពឹងលើខ្ញុំឲ្យបញ្យល់ជួឡាងទេលោកណាតែងតែបកគោរឿងស្មុគស្មាញឲ្យខ្ញុំរាល់លើកឲ្យខ្ញុំធ្វើជាអ្នកមុខខ្មៅ នាងមិនខ្មៅទេនាងសងខ្លាំងណាស់តែអាហារថ្ងៃត្រង់ល្ងាចនឹងយប់ចំប៉ៅ ក៏មើងងាយរឿងក្តីតូចតាចសរុបយកបទពិសោធន៍ឲ្យបានច្រើនទៅណា ដឹងហើយ បន្តិចទៀតត្រូវស្នើសុំនៅក្រៅឃុំឲ្យពូចាយគាត់ងាយនឹងរំជួលចិត្តឯងត្រូវតែរំលឹកគាត់ណា ពូចាងរំជួលចិត្តខ្ញុំអាចយល់បានក្រោយគាត់ជួបគ្នានឹងបុគ្គលិកនៅកន្លែងសម្រាប់រួចយប់នោះកន្លែងសម្រាប់គាត់ត្រូវទៅធ្វើឲ្យភ្លើងឆេះហើយបុគ្គលិកនៅទីនោះក៏ដឹងថាពូចាងជាអ្នកចោទថាគាត់ជាអ្នកដុតភ្លើងបំផ្លាញសម្ភារៈពិតជាមូលបង្កាច់គាត់មែនម្យ៉ាងកាមេរ៉ាសុវត្ថិភាពនៅទីនោះត្រូវឡានធំបាំងបាត់ទៅហើយ តែបែរជារកឃើញរទេះរុញរបស់ពូចាយនៅទីនោះមានស្នាក់ស្នាមដែលត្រូវភ្លើងឆេះហើយផុតតាមម្ចាស់ថាពូចាយបានចាក់ចេញពីផ្ទះនៅជិតកាត់ហែក ពូចាងនៅផ្ទះតូចក្រែក៏ចង្អៀតរាល់យប់ពិបាកដេកសុកចិត្តចុះក្រោមទៅដេកនៅក្នុងសួនដែលនៅក្បែរផ្ទះដូច្នេះគាត់ចេញពីផ្ទះពេលចិត្តកើតរឿងជារឿងសមហេតុសមផលដូច្នេះខ្ញុំត្រូវតែរកវិធីដើម្បីជួយគាត់ ជួយស្នើសុំឲ្យគាត់នៅក្រៅឃុំសិនទៅចាំគិតទៀត មេធាវីស៊ឺការសម្រាប់ពេលព្រឹកបញ្ចប់ឲ្យ10នាទីក្រោយបើកសវនកម្ម អរគុណស៊ីនី មេធាវីស៊ឺសូមឲ្យចង់ចោតវាងចៅហួរនៅក្រៅឃុំជាអ្វី ចៅក្រមចង់ចោតអាយុជាង70ឆ្នាំកំណត់ត្រាលើមួយច្បាប់គ្មានគាត់គ្រប់ច្បាប់អស់មួយជីវិតហើយក៏រស់នៅតែម្នាក់ឯងរកតាមសមត្ថភាពសុខចិត្តឬក្រដាស់មិនពឹងលុយជំនួយ ត្រូវខ្ញុំមិនដែរយកលុយរដ្ឋាភិបាលមកសេនទេខ្ញុំរកលុយដល់ខ្លួនឯងគឺអាល្អិតនៅកន្លែងសម្រាប់វាមុតបង្កាច់ខ្ញុំ ចង់ចោតនេះជាពេលដែលមេធាវីតំណាងលោកនិយាយសូមលោកស្ងប់ស្ងាត់ ហើយយ៉ាស្ដាប់ខ្ញុំសិនទៅខ្ញុំឈឺសន្លាក់ដើរក៏ពិបាកដែរមិនដឹកអាចរត់ទៅដុតភ្លើងទាំងយប់បានទៅ មេធាវីស៊ឺបន្តបាន ចៅក្រមចង់ចោតដឹងថាខ្លួនត្រូវប្រឈមនឹងបញ្ហានេះសន្យាថាមិនអាចរត់គេចនិងគ្រប់តាមអ្វីដែលច្បាប់បានកំណត់និងទៅរាយការណ៍នៅប៉ុស្តិ៍ប៉ូលីសរៀងរាល់ថ្ងៃ រឿងនេះនឹងជំនុំជម្រះពេលក្រោយទៀតហើយកំឡុងពេលនេះអនុញ្ញាតឲ្យនៅក្រៅឃុំក្នុងលក្ខខណ្ឌទី1មិនអាចចាក់ចេញពីហុងកុងទី2រាល់ថ្ងៃច័ន្ទនិងសៅរ៍ត្រូវទៅបង្ហាញខ្លួននៅប៉ុស្តិ៍ទី3ត្រូវបង់ប្រាក់ធានាចំនួន 5000 អ្នកស្រីចៅក្រមខ្ញុំគ្មានលុយច្រើនដល់ម្លឹងទេ ចំណុចចង់ចោតទៀតអានិយាយបានថាគ្មានប្រាក់សន្សំនោះទេសង្ឃឹមចៅក្រមអាចកាត់បន្ថយប្រាក់ធានាខ្លួនខ្លះ ចុះលោកឲ្យខ្ញុំបានប៉ុន្មាន ខ្ញុំមានតែប្រមាណ100ហ្នឹង ដោយសារស្ថានភាពចំណូលចុងចោតប្រាក់ធានាបដូរមកត្រឹម500វិញ អរគុណហើយចៅក្រម អរគុណហើយ ជាការគួរ មិនខ្ញុំមិនហ៊ានសួរចៅក្រមខ្ញុំចង់សួរថា500នោះអាចបង់ជាដំណាក់កាលបានអត់បូកថែមលុយរៀងខ្ញុំទាំងអស់នៅខ្វាន់តិចទៀតពេលនេះលុយជីឡានទៅវិញក៏គ្មានដែរ ទុកចិត្តចុះពូខ្ញុំនឹងដោះស្រាយឲ្យពូចេញទាំងអង្គុយសិនទៅ បានអរគុណ មេធាវីស៊ឺប្រាក់ធានារបស់ពូចាងមិនអញ្ចឹងឲ្យខ្ញុំ មិនចាំបាច់ទេខ្ញុំនឹងចេញឲ្យគាត់ អញ្ចឹងខ្ញុំអរគុណជំនួសពូចាងផង ឆាប់រៀបចំឲ្យបានទៅ បានតែមេធាវីស៊ឺមិនស្មានថាអាចពិភាក្សានឹងចៅក្រមវឹងបានចឹងសោះគាត់មិនតឹងរឹងដូចគេថាទេស្រីសក់វែងតែមិនសូវខ្ពស់ខ្ញុំ
មិនដឹងអីទេថ្ងៃនោះខ្ញុំដេកនៅក្នុងសួនមិនបានដើរទៅកន្លែងសម្រាមទេ ចុះពូចាំថានៅក្នុងសួនមានបានជួបនរណាដែរទេ មានពេលម៉ោងជាង2ខ្ញុំដេកក៏ឈឺបត់ជើងពេលដើរទៅដល់បន្ទប់ទឹកក៏ឃើញស្រីម្នាក់ទៅទឹកជោគពេញខ្លួនសក់វែងណាស់បាំងមុខទៀតផងខ្ញុំភ័យក៏ស្រែកហើយបែរខ្លួនរត់តែម្ដងលួសពលឹងអស់លីង ពូប្រាប់ពីស្រីម្នាក់នេះឲ្យច្បាស់តិចមកព្រោះអាចទៅរកគេឃើញគេអាចធ្វើជាសាក់សីពេលវេលាឲ្យពូបានហើយបញ្ជាក់ថាពូមិននៅកន្លែងកាត់ហេតុ ស្រីម្នាក់នោះសក់វែងណាស់មិនសូវខ្ពស់ស្ពាយកាបូបការពារបរិស្ថានរបស់ប៉ៅលី អ្នកនាងមានកាបូបការពារបរិស្ថានមួយនេះទេ គ្មានទេ មើលច្បាស់ទៅ ពិតជាគ្មានមែន អ្នកនាងសួស្ដីសូមសួរថាអ្នកនាងមានប្រើកាបូបការពារបរិស្ថានមួយនេះទេ មាន ចុះម៉ោង2ទៀបភ្លឺនៅថ្ងៃទី30ខែមុននាងមានបានងូតទឹកនៅក្នុងបន្ទប់ទឹកប្រុសនៅក្នុងសួនច្បារដែរទេ ឈួតមែន ពូចាពូយកដាក់ទៅយកមែនទេ ត្រូវហើយ លាក់ភ្លៀងហើយពូទៅជ្រកភ្លៀងសិនទៅចាំខ្ញុំរួចហើយ អរគុណហើយ 人世間任誰都想擁有愛，宇宙在心仍能靜待，等某人來，然後再不放開。